ដល់ផ្ញើសភុទៅឲ្យអានហើយជាសភុតែមួយគត់ដែលអាត្មាអានមួយថ្ងៃចប់មិនដែលអានក្នុងជីវិតសិក្សាតែអានសភុណាមួយថ្ងៃចប់ឯងអានដឹងពីព្រឹករហូតដល់ឆាន់ត្រង់ហើយហើយថ្ងៃហ្នឹងធ្លាក់តកទៀតហ្នឹងជាសភុដូចអានប្រវត្តិអ្នកក្លាហានក្រោមដំណក់ព្រឹលសអញ្ចឹងអានតកធ្លាក់បណ្ដាអានបណ្ដាហើយ មែនទេតើអាត្មាអានសភុចានគួរសមដែរតាកតងនឹងប្រវត្តិរបស់អស់លោកល្បីល្បាញនៅក្នុងពិភពលោកក្តីនៅក្នុងប្រទេសក្តីរឿងឆាកជីវិតរបស់មនុស្សយើងអាត្មាគិតថាវាអត់សូវផ្សេងគ្នាពីព្រោះយើងរស់នៅលើផែនដីតែមួយក្រោមពន្លឺព្រះតិចតែមួយហើយដកដង្ហើមខ្យល់ដូចគ្នាហើយឆាកជីវិតនៃមនុស្ស ដំណើររបស់មនុស្សគឺផ្សេងគ្នាអ្វីដែលអាត្មាចាប់អារម្មណ៍សភុរបស់ឯដំនោះអឺអាត្មាចង់ដឹងថាតើឆាកជីវិតរបស់ឯដំខ្លួនឯងផ្ទាល់នឹងចាកចេញអំពីពិភពអន្តកាលនឹងដោយវិធីណាតើមានឆន្ទៈហើយនឹងការយល់ដឹងអំពីជីវិតហើយនឹងឈាមចេញឲ្យផុតអំពីពិភពដល់សែនលំបាកនឹងដោយវិធីណាអញ្ចឹងហើយចេះតែពីមួយសន្លឹកទៅមួយសន្លឹកចេះតែតាមបាន អឺអាត្មាជាខ្លីកំហុសរបស់មនុស្សកំហុសរបស់មនុស្សយើងដ៏ធំបំផុតមួយគឺព្យាយាមរស់ទៅតាមយថាកម្មដោយមិនប្រឹងប្រែងព្យាយាមធ្វើអ្វីឲ្យមានការប្រែប្រួលនេះជាកំហុសដ៏ធំយថាកម្មនៅក្នុងទីនេះមនុស្សមួយចំនួនបានពន្យល់ច្រឡំដោយសារតែ ជាពិសេសក្នុងបរិបទកម្ពុជាដោយសារភាគច្រើនអ្នកកាន់ពុទ្ធសាសនាច្រើនពុទ្ធសាសនាបានបង្រៀនពីទ្រឹស្ដីកម្មផលហើយក៏យល់ថាពាក្យថាកម្មផលហ្នឹងគឺរស់តាមយថាកម្មនេះគឺជារឿងដែលខុសនៅក្នុងព្រះពុទ្ធសាសនាតាមពិតព្រះពុទ្ធជាម្ចាស់បានបង្រៀនថាការរស់នៅតាមយថាកម្មនេះគឺជាកំហុសដ៏ធំបំផុតក្នុងឆាកជីវិតត្រូវតែរស់ដោយឆន្ទៈដោយព្យាយាមហើយនឹងចាក់ចេញអំពី ផលលំបាកនៅក្នុងជីវិតតាមរូបភាពពីព្រោះប្រវត្តិរឿងរ៉ាវនៃជីវិតរបស់មនុស្សផ្សេងៗគ្នាទាំងអស់ឯដំមានប្រវត្តិលំបាកបែបឯដំអាត្មាមានប្រវត្តិបែបលំបាកបោះអាត្មាដូចជានៅពីក្មេងអីឃ្លានពេកឃើញគេដាល់ម្បុកទៅជួចិត្តគេគេដេញចេញគេថាឯងមកទិសអីយាយចុះអីចឹងហ្នឹងវាប្រវត្តិទាំងអស់គ្នាអញ្ចឹងដើម្បីនឹងព្យាយាម ដើម្បីនឹងធ្វើឲ្យជីវិតនឹងមានពន្លឺប្រហែលជាមិនប្រហែលទេគឺត្រូវតែលុបចោលនៅគំនិតមួយថាការរស់នៅតាមយថាកម្មគឺជាជម្រើសត្រូវតែរុញច្រានគំនិតនេះចេញហើយត្រូវតែរស់ទៅតាមអ្វីដែលយើងអាចធ្វើទៅបានហើយ មនុស្សគ្រប់គ្នាអាត្មាគិតថាមានទុកគ្រប់គ្នាគ្មានពុទ្ធក៏មានទុកដែរហើយអ្នកណាផ្សេងទៀតក៏មានទុកដែរប៉ុន្តែគ្រាន់ថាតើយើងអាចមើលឃើញសេចក្តីទុកនឹងជាអ្វីហើយមើលឃើញជីវិតជាអ្វីនេះជាសមត្ថភាពដែលយើងអាចធ្វើបានហើយប្រសិនបើយើងបណ្ដិតបណ្ដោយខ្លួនម្ដងហើយម្ដងទៀតអានឹងវាសនារបស់យើងគឺទៅតាមនឹងហើយព្រោះអញ្ចឹងជា ត្រឡប់មកវិញចំពោះមតិយោបល់អាត្មាអាត្មាយល់ឃើញថាសភុនេះមិនមែនគួរដល់ការអានទេគឺយុវជនត្រូវតែអានហើយរៀនហើយតាមដានអំពីឆាកជីវិតពីយុវជនធាក់ស៊ីក្លូម្នាក់នៅលើរ៉ូយ៉ាល់សន្តាគារនេះហើយមកភ័យឆ្នាំក្រោយមកដែលចូលមកសកលែងតដែល ពីដើមអង្គុយចាំភ្ញៀវនៅមាត់ទ្វារក្រោយមកមកកាន់ជាក្នុងឋានៈជារដ្ឋមន្ត្រីក្រសួងទេសចរហើយឥឡូវនេះវាចូលតាំងពីជិត70ដល់នេះ50ឆ្នាំហើយបងណាក្នុងឋានៈជាជនគំរូម្នាក់ដែលផ្ដល់នៅមតិយោបល់ហើយនឹងការលើកទឹកចិត្តដល់ការអប់រំអញ្ចឹងអ្វីគ្រប់យ៉ាងអាចមានការប្រែប្រួលសូមអរគុណមនុស្សយើងដែលឆ្លងមកដល់វ័យនេះពីដើមសុទ្ធតែជាយុវជនទាំងអស់ គ្មានអ្នកណាអាចគេចពីវ័យយុវភាពនេះបានទេយុវជនវែងសេរីវុឌ្ឍធ្លាប់តស៊ូ
ក្លាយមកជាជនគំរូមួយនៅក្នុងសង្គមសម្រាប់យុវជនសម័យនេះអាត្មាគិតថាជីវិតមនុស្សមិនសូវជាខុសគ្នាខ្លាំងប៉ុន្មានទេបើនិយាយអំពីចិត្តគំនិតដូចគ្នាវាខុសតែរយៈពេល30-40ឆ្នាំអត់ច្រើនទេខុសឥឡូវខុសគ្រាន់តែយើងមានអ៊ីនធឺណិតបរិបទសង្គមសុខស្រួលសន្តិភាពសម័យនោះរត់កាត់ឆ្លងក្របអីប៉ុណ្ណឹង អញ្ចឹងកាយកិច្ចការទាំងអស់នេះហើយយើងធ្វើជាយុវជនកុំឲ្យគេជំរុញយើងច្រើនពេកកុំឲ្យគេថាកុំឲ្យចាត់ទុកខ្លួនឯងថាយុវជនឯងជាមនុស្សដែលត្រូវស្នងតកូលស្នងប្រទេសជាតិអញ្ចឹងត្រូវតែគេលើកទឹកចិត្តអីគ្រប់រឿងពេកពីព្រោះចាស់ជំនាន់មុនក៏ធ្លាប់ជាយុវជនដែរគាត់បានឆ្លងកាត់រឿងច្រើនហើយមានឆន្ទៈខ្លួនឯងហើយការដែលគិតយ៉ាងដូច្នេះអត់មានណាជួយគិតបានទេបើសិនបើយុវជនរូបណាមួយ តម្រូវឲ្យអ្នកដទៃជួយលើកទឹកចិត្តគ្រប់តែរឿងពេកអានឹងជាមិនគួជីវិតនោះមិនអាចទៅមុខបានទេហើយធ្វើជាមនុស្សមិនគួតម្រូវឲ្យអ្នកដទៃមកជួយធ្វើរឿងណាដែលជាភារកិច្ចផ្ទាល់ខ្លួនរបស់ខ្លួនឯងទេអញ្ចឹងក្នុងហ្នឹងត្រូវមានស្មារតីដែលលោកប្រើពាក្យថាស្មារតីអង្គរក្នុងហ្នឹងអាត្មាប្រហែលជាអាចយល់បើសិនជាខុសជួយប្រាប់ផងឯដំក្នុងស្មារតីគឺឃើញពាក្យមួយនិយាយថាឈើខ្លឹមផ្ទះមុំ យុវជនខ្លឹមសង្គមខ្លាំងនេះហើយដើម្បីឲ្យសង្គមដើម្បីឲ្យសង្គមខ្លាំងត្រូវមានយុវជនខ្លឹមយុវជនខ្លាំងយុវជនខ្លាំងទាំងនេះមិនមែនខ្លាំងក្នុងអំពើហិង្សាក្នុងភាពអសិលធម៌ទេដើម្បីកសាងសង្គមបានមនុស្សដែលសង្គមមួយខ្លាំងលុះត្រាតែបុរសរបស់ខ្លួនហ្នឹងមិនមែនតែយុវជនទេគឺគ្រប់វ័យទាំងអស់ខ្លាំងក្នុងចំណេះដឹងហើយនឹងបទពិសោធន៍ក្នុងការកសាងសង្គមអញ្ចឹងទេពាក្យ clay របស់អាត្មាខ្លួនឯងមកពេលឆ្នាំមុនក៏ជាយុវជនដែរគឺជាការទទួលខុសត្រូវក្នុងការអភិវឌ្ឍជីវិតហើយកាត់បន្ថយឲ្យច្រើនក្នុងការទៀមទាឲ្យគេលើកទឹកចិត្តយើងឲ្យគេមកជួយគ្រប់រឿងរបស់យើងមកបដៅយើងគ្រប់រឿងទាំងអស់នេះគឺជាភាពរឹងមាំនៃបុគ្គលម្នាក់ម្នាក់ពោះអរគុណអរគុណនៅក្នុងពុទ្ធសាសនាមានការបង្រៀនមួយដែលលោកសាស្ត្រាចារ្យបានលើក ឯក្លៀបង្រៀនរបស់ព្រះពុទ្ធហ្នឹងគឺល្បីពេញពិភពលោកមកឲ្យគេប្រើប្រាស់មកជាង2000ឆ្នាំហើយគឺពាក្យថាអត្តាហិអត្តនោនេថោពាក្យថាខ្លួនទីពឹងខ្លួននេះស្ដាប់ភាសាខ្មែររៀងក្លៀខ្លងហ្នឹងពីរោះហើយប៉ុន្តែអ្នកខ្លះទៅជាយល់ច្រឡំពាក្យថាខ្លួនទីពឹងខ្លួនពាក្យថាទីពឹងនេធៈមានន័យថាពឹងហ្នឹងមានន័យថាជាអ្នកសម្រេច ខ្លួនឯងមានន័យថាមនុស្សលោកហ្នឹងមានសមត្ថភាពមួយគឺមានសិទ្ធិមានសមត្ថភាពមានអំណាចដើម្បីនឹងសម្រេចជោគវាសនាខ្លួនឯងសាមញ្ញប៉ុន្តែជាអកុសលមនុស្សលោកភាគច្រើនអត់បានយល់អញ្ចឹងថាខ្លួនហ្នឹងមានអំណាចមហាសាលដែលនៅក្នុងពាក្យរបស់លោកអេដាមបាននិយាយនៅខាងក្របហ្នឹងថា អ្នកឯងមិនអាចដឹងអំពីអំណាចមហាសាលនៅក្នុងពិភពខាងក្នុងបានទេអញ្ចឹងនៅក្នុងព្រះពុទ្ធសាសនាផ្ដើមដោះស្រាយរឿងអីក៏ដោយគឺត្រូវផ្ដើមចេញពីខាងក្នុងសិនបើអត់ផ្ដើមចេញពីខាងក្នុងទេគឺអត់រកកន្លែងចេញឃើញទេផ្ដើមចេញពីខាងក្នុងដំបូងចេញពីចិត្តចិត្តនោះឯងដែលព្រះពុទ្ធលោកបង្រៀនថាខ្លួនជាទីពឹងខ្លួនមានន័យថាខ្លួន ជាម្ចាស់វាសនារបស់ខ្លួននៃមួយទៀតថាខ្លួនគឺជាអ្នកសម្រេចអ្វីគ្រប់យ៉ាងមានសមត្ថភាពគ្រប់យ៉ាងទាំងអស់ដើម្បីនឹងធ្វើកិច្ចការណាមួយដើម្បីសង្គ្រោះជីវិតខ្លួនឯងនេះគឺទ្រឹស្ដីពុទ្ធសាសនាទន្ទឹមនឹងហ្នឹងអាត្មាមើលឃើញចេះវិញទេឃើញថាមនុស្សគ្រប់សម័យកាលតែងតែមានវីរៈបុរសហើយនឹងអ្នកដែលធម្មតា យុវជនសម័យមុនក៏មានយុវជនដែលគាត់ក្រោកឈួរមកអត់បានចឹងដែរគាត់បន្ទោសមេឃបន្ទោសផ្កាយបន្ទោសស្ទឹងទន្លេដងខែលងាខែត្រជាអីសពបែបយ៉ាងទាំងអស់ហើយក៏មានយុវជនដូចយុវជនប៉ែនវណ្ណាយុវជនសុវណ្ណរាយុវជនវិញស្រីវុឌ្ឍយុវមិញអាត្មាអានខមមិនមួយរបស់ Facebook ហ្នឹងឃើញគេទៅសេថាអូសិតតែក្រុមនៃអ្នកដែលមានឈ្មោះបោះសម្លេងនៅក្នុងកម្ពុជាហើយបើសិនជាបានចូលទៅស្ដាប់មិនដឹងពីរសប៉ុណ្ណា
Jung net on it was up a water, room ten at manner. A cosset sung tight net tossu with raw a ring rajivit. We set the prang on men ring now moy the cut chain mouth the eye and bandy. Jung the lap moving, knock knock nay puts a snap, the bone throw the two squalls and two squall tackloon eye. I mean some at the peep, cloon eye, mean some at the peep, cloon eye, jim chan nativit. Hey, the night cow tip, cloon eye and tit. Throw the tie, cool, the crowd lung, look a good, good day, but time tit. Hey, at mean net now to chew young barney. But put down, he caught song ta. The ta good, mean it hack yum, granted bong rin net eh. Ring net that twirl oi some right man away, wicked cloon net. Khyom kran ta banghan phlou ne de khyom man aich chol to knong khluon ne ai tveu rueng chompuh ne ban de a ni vi chi chbab robos thammachiet injeng yuvachun trou ta tutu skol ta nang ban ban hai atma mien tusna sdaap lok pen bona mien prasah meing pi ruoh dae tha yuvachun samai lok tveu ban pa nang injeng yuvachun samai kroy phiyiem tveu ana muoy tit oy vi lo chieng nang pro jeung ba jeung aich tveu ban Some rap to my vein, you would chun. Good the chlit, good the saksa, and peak of horrible. You chun a tata gal. Then term and saksa and pee, swine you and peak of hoff, parache, nay a tata gal about you chun, so my mongo go saksa and pee, choke chee, and pee, peep come prank prank, katosu about you chun, so my mona. And chung kata pinny. Nay ruin a tata gal, at your marion. Hey, cá chim manu, bịa bùa này bịa này mình sao bùa hết thà, cấm rụm ui chán bịch, kể khăm miên, pel mình sừng cấm manu chán na, bấm pel pon liền nè, à tham à thập tàu bịch chum nâu ông ca sạp chít chít còn tới khơi kể bịch chum mà thà ô, kể bịch chum bấm pel pon liền nè, chăng kể khăm miên riêng mong khoa riêng riêng chán bịch đi, chăng bàn bịa bùa rán phát đam à, đối với chán miên phát sao mấy thà đuôi đây xong đua rồi mua xong kệ cha thả bớt đua hai dân thư công thức đua thay em tiệt đua cao vào hãy bật kệ chứ công rồi mua thay tiệt như rùa say liệm mà anh đang chia chạ chỉ vịt chỉ trong cào vậy xem rap chỉ chụp bò tham á thả dụ chuồn cái đấy purat khmai dương cô tập chi diêm sơ sê sơ phơ ông pi chạ chỉ vịt ở bọc luôn ở bàn chân ní chia bò vót tập sa mui để bứt bọc cát hay ở vay để chọn cắt rồi bóc bớt tiền dùng. Ưu tiên họ chia sẻ như thế ban tham ban lớn chẳng phù hợp thắc ca từ xây chi việc vật bảo chăm thay rồi bóc luôn. Nếu cứ chưa mô rồi đó, cầm nắp mà ha sao để nâng miên là dụ cao tàu rồi rồi bòn chỉ làm tiền. Tuy nhiên, lô ta kliên mường chỉ mê top đó ở trà, ti bấm phớt bàn khay tôi chỉ nẹt tả ở lâu. Tấp bứt chỉ mê top, bàn tay dương cột chỉ mê top phong chỉ nẹt tả phong, cần tôn kiều chia mê tóp sợi đỏ chá xa mai nó khai tôi chỉ ở lâu nếu khai tôi chỉ bì vậy nếu đời xa tại ca bắt bóng lấy ca xử xí bỏ vật xa ní chia cầm hóa mùi rồi bắt chôn chết dưỡng cua ta xây lang vinh thầm hà chùm rôn chơi lực thực chất ta xây nóng lẽ khăn bẹp nà cái đói cua ta xây ở ban chân tầm bấy cầm oi pê đài pram rôi xa nam tiết mà bọn xa nam tiết dưỡng đà ta xóm ai kia xa bì chân ở bì bà ràng bì xa hà rát àm rì bì nì bì nù để lại dưỡng ọt miên lên là hậu đã chuẩn chuyện với khai tới chia và tới mũi đây nẹp bò tới phía chán tới xây bò ra ra ơi bụi bò rồi bò dân từ vịnh chẳng chỉ trong cõi tham xôm xung nông bò dụ chuẩn tầng ó hay nông bò rọt tầng ó cua sổ xê bò vọt rồi bọc luôn ở bàn chân hay tham kết thà chỉ việc bò vọt cua nà tới miên phiếp smart trăng chụp bò vọt rồi bọc luôn xung bò con con nà